សាប៊ូកក់សក់ NRKS គឺជាសាប៊ូដែលមានអាហារូបត្ថម្ភចិញ្ចឹមថែរក្សាកាត់បន្ថយសក់ជ្រុះសាប៊ូកក់សក់មានជាតិសំណើមអាហារូបត្ថម្ភលាងសម្អាតថ្នមថ្នមនិងជួយស្ដារសក់ដែលខ្សោយស្បែកក្បាលខ្សោយនិងខូចដោយសារដំណើរការជាគីមីពណ៌ប្រឆាំងនឹងអុកស៊ីតកម្មអាស៊ីតខ្លាញ់ដើម្បីធ្វើឲ្យសក់កាន់តែរឹងមាំទន់ភ្លឺរលោងដែលអាចទទួលបានគឺគ្រប់គ្រងវីតាមីនលើស្បែកក្បាលនិងសក់បង្កើតវីតាមីនដល់ឫសនៃសរសៃសក់ដុះជួយបណ្ដុះសរសៃសក់ធ្វើឲ្យសក់ទន់រឹងមាំនិងភ្លឺរលោងក្រែមអប់បំពំ NRKS NRKS Hair Mask ក្រែមអប់សក់ជំនួយចិញ្ចឹមជួសជុលស្ដារកោសិកាការការពារព្យាបាលរបាំងប្រេង Organ នេះត្រូវបានរចនាបថឡើងដើម្បីស្ដារសក់ដែលស្ងួតនិងខូចធ្វើឲ្យមានសុខភាពល្អនិងភ្លឺរលោងដូចសរសៃសូត្ររូបមន្តនេះត្រូវបានបង្កើតឡើងសម្រាប់ប្រើលើសក់គ្រប់ប្រភេទហើយនឹងធ្វើឲ្យប្រសើរឡើងនូវសារធាតុសក់និងការគ្រប់គ្រងក្នុងការព្យាបាលតែមួយជួយឲ្យសរសៃសក់ទន់និងភ្លឺរលោងសេរ៉ូមសរីរាង្គ NRKS សេរ៉ូមសរីរាង្គប្រើប្រាស់បានទាំងលើសរសៃសក់និងស្បែកដុំខ្លួនដែលមានការលាយបញ្ចូលពីសារធាតុប្រេង Argan ដ៏កម្រពីប្រទេសម៉ូរ៉ូកូផ្ដល់សារធាតុចិញ្ចឹមនិងធ្វើឲ្យទន់ភ្លឺរលោងការការពារភាពស្រួយនៃសរសៃសក់ប្រឆាំងពីការប៉ះទង្គិចការការពារសរសៃសក់ពីពន្លឺព្រះអាទិត្យនិងកម្ដៅសម្រាប់ការប្រើប្រាស់លើស្បែកនិងការពារស្បែកពីកាំរស្មីសំយោគរបស់ព្រះអាទិត្យដែលបណ្ដោយឲ្យស្បែកជ្រីវជ្រួញមានស្នាមអុចខ្មៅប្រើប្រាស់ជារៀងរាល់ថ្ងៃដើម្បីទទួលបានស្បែកទន់ភ្លឺរលោងនិងមានសំណើម។